ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាពុកម៉ែបងប្អូនចង់បានទុរេនបែបនេះអត់ទេចាផ្លែខៀវតឹងវែងចាមានកម្លាំងដើមខៀវស្លឹកខៀវខ្មៅណាពុកម៉ែបងប្អូនអញ្ចឹងពាក់ព័ន្ធជាមួយនឹងទុរេនបែបនេះគឺយើងប្រើប្រាស់ជាមួយនឹងផលិតផលបែបធម្មជាតិពុកម៉ែបងប្អូនចាដែលយើងប្រើនោះគឺមានចាដបយីមខៀវឈ្មោបូកជាមួយកាល់ស្យូមបូរ៉ុនតែបន្ថែមអាហារបំពន់ធ្វើឲ្យទុរេនរបស់យើងកាន់ផ្លែកាន់ក្តឹបចាយើងប្រើនោះគឺរយៈពេល10ថ្ងៃ10ថ្ងៃទៅយើងបាញ់ម្ដងណាពុកម៉ែបងប្អូនចឹងដើម្បីឲ្យទុរេនរបស់យើងខៀវខ្មៅកាន់ផ្លែកាន់ក្តឹបទុរេនឆាប់ធំចាចឹងយើងគឺយើងប្រើ3មុខហ្នឹងដើម្បីឲ្យសារធាតុចិញ្ចឹមទៅទៅគ្រប់គ្រាន់ជាមួយនឹងទុរេនរបស់យើងណាចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាតាក់ទងជាមួយនឹងទុរេនចាអត់កាន់ផ្លែអត់ខៀវខ្មៅហើយអត់ឆាប់ធំបងពុកម៉ែបងប្អូនអាចសាកល្បងប្រើជាមួយនឹងប្រភេទចាឈុតដបយីមរបស់យើងជាមួយនឹងកាល់ស្យូមបូរ៉ុនណាពុកម៉ែបងប្អូនអញ្ចឹងកាលណាដែលយើងបានប្រើទៅទុរេនរបស់យើងនឹងមានកម្លាំងខៀវខ្មៅលឿនហើយស្លឹកល្អអញ្ចឹងណាវាមានអាហារបំពន់ទៅលើស្លឹកអញ្ចឹងផ្លែគឺវាបឺតស្រូបយកពីស្លឹកមែកនឹងមកចិញ្ចឹមទៅលើផ្លែអញ្ចឹងកាលណាដែលយើងបំពន់អាហារទៅលើដើមទុរេនគឺល្អខ្លាំងមែនតើ។